ហេតុអ្វីបានជាយួនលុកលុយឬរៀបត្បាតឬឆ្លៀនពៀនស្រុកខ្មែរនោះបណ្ឌិត Steven Morris បានលើកហេតុផលផ្ដល់ភស្តុតាងយ៉ាងសមរម្យពីឯកសារសំខាន់សំខាន់ដែលលោកមាននៅក្នុងដៃដោយលោកមានលទ្ធភាពអាចឈ្មោះឈ្មោះរុលចូលដល់គណៈកម្មាធិការកណ្ដាលនៃបកកុម្មុយនីសហភាពសូវៀតនៅទីក្រុងមូស្គូលោកអ្នកនឹងបានជ្រាបតាមរយៈសិទ្ធិរបស់លោកថាតើថ្ងៃ7មករា1979ជាថ្ងៃអ្វីតើជាថ្ងៃដែលយួនមកស្រោចស្រង់ជីវិតផ្ដែដោយចេតនាឬជាថ្ងៃដែលយួនឆ្លៀនពៀនខ្មែរដោយចេតនាទៀតនៅក្នុងព្រឹត្តិហេតុនេះបើទោះជាវៀតណាមគិតច្របូកច្របល់ដែលបណ្ដាលឲ្យគេនិយាយបំផ្លើសអំពីទំហំនៃការគំរាមកំហែងពីពួកខ្មែរក្រហមហើយដែលបណ្ដាលឲ្យគេជ្រើសរើសយកមធ្យោបាយឈ្លានពាននិងកាន់កាប់ដើម្បីតាមបំផ្លាញខ្មែរក្រហមទាំងស្រុងនោះក៏ភាពតក់ក្រហល់ច្របូកច្របល់នោះមិនបានធ្វើឲ្យវៀតណាមប្រព្រឹត្តផ្ដេសផ្ដាសនៅក្នុងទង្វើរបស់គេនោះដែរតាមការរឹតចំណងមិត្តភាពនិងតាមការធានាផ្ដាល់ប៉ុសភាពពីសហភាពសូវៀតបើទោះជាមិនមែនអន្តរាគមផ្ទាល់ក៏ដោយនៃដឹកនាំវៀតណាមបានຈັດវិធានការចាំបាច់តាមផ្លូវយោធាដើម្បីឈានទៅដល់លទ្ធផលនយោបាយមួយទោះមិនច្បាស់លាស់ក៏ដោយហើយធ្វើបើការសម្រេចឈ្លានពានរបស់គេអាចប៉ះពាល់ដល់ដំណឹងគ្រោតគ្រាតអំពីស្ថានភាពនយោបាយនៅកម្ពុជាដូចជាថានួនជាសុនសេននិងខ្មែរក្រហមជាន់ខ្ពស់ឯទៀតជាដៃជើងរបស់យួននេះមិនមែនមានន័យថាទស្សនៈនិងឥរិយាបថរបស់វៀតណាមចំពោះកម្ពុជាមិនសមហេតុមិនសមផលនោះទេដូចគ្នានេះដែរគេក៏មិនត្រូវនិយាយអំពីការសម្រេចចិត្តរបស់ខ្មែរក្រហមក្នុងការប្រឈមមុខជាមួយវៀតណាមតាមផ្លូវយោធាឡើយគឺគ្មាននៃអ្វីទាំងអស់ចំពោះទស្សនៈទាំងឡាយណាដែលសន្មតអំពីសកលភាពនៃសន្និទានិយៈគឺភាពសមហេតុសមផលដោយការពិនិត្យពិច័យទៅលើអេរីយ៉ាបត់នៃប្រទេសជាពិសេសតកតងនឹងបញ្ហាសង្គ្រាមនិងសន្តិភាពពិតហើយប្រវត្តិសាស្ត្របានផ្ដល់ដល់ប្រជាជនខ្មែរនៅគ្រឹះដ៏ជ្រៅនិងបរិសុទ្ធនៃគំនុំឆាបឆេះប្រឆាំងនឹងជនជាតិវៀតណាមការគំរាមកំហែងយកទឹកដីដែលវៀតណាមបានសម្រេចនៅក្នុងរយៈពេលជាង2សតវត្សកន្លងទៅទោះជាតាមរយៈការខិតខំរបស់គេក្តីឬតាមរយៈការសម្រេចចិត្តដ៏ភ្លឺភ្លើនរបស់រដ្ឋការអាណានិគមបារាំងក្តីបានធ្វើឲ្យកម្ពុជាបាត់បង់នៅទឹកដីដ៏ធំធេងនៅភោគផលសេដ្ឋកិច្ចនិងតម្លៃនៃការគោរពចំពោះពុទ្ធសាសន៍ខ្មែរហួសពីនេះទៅទៀតមេដឹកនាំកុម្មុយនីសដែលត្រួតត្រាកម្ពុជាពីថ្ងៃទី17មេសា1975មានមូលហេតុពិសេសផ្ទាល់ខ្លួនរបស់គេដែលបានដកជាប់នៅក្នុងការពិសោធន៍ជាប្រវត្តិសាស្ត្រថ្មីៗនេះទៅលើការមិនទុកចិត្តវៀតណាមដែលមានបំណងចង់ត្រួតត្រាប្រជាជាតិខ្មែរមេខ្មែរក្រហមមានសិទ្ធិក្នុងការក្រេវក្រោធប្រឆាំងនឹងវៀតណាមនិងមិនទុកចិត្តវៀតណាមតែនៅឆ្នាំ1975-1977គេមិនឃើញមានមូលហេតុត្រឹមត្រូវណាមួយគួរឲ្យជឿថាកម្ពុជាស្ថិតនៅក្នុងគ្រោះថ្នាក់ដ៏ធំ
nơi ca thả lạc tại khăn ông cân đáp đầy Việt Nam lại. Đại nơi bê lúc, Việt Nam rồi vô tại chóp đầy nơi khăn ông bánh hạp tội luôn rồi bỏ kì. Hai nam mùi, kì mình chăng lông khan chân ở lước bị ca đã kia bán phơ rồi hai nụ đầy. Khang phân hạch kê xa nạ nơi dô bài, thả nạ đặc nôm khám ai kà hôm, mình bán dốc ở đâm mà kê tế mọc pra khăn ông ca cài lông o lăng vinh, nơi ông phơ kêu kraut, nâng khăn ông ca xâm ra công vô là phải khai lại lời. Khi bài chỉ pra công lăng tốt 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 chỉ mùi sát râu đọc lăng mùi, đài mình ai priếp tùm bàn. Đồ dưỡng bàn khơi hời, sát ca mà phía bà bọc mai cơ hòm, bàn trăm tay chui chùm rừng, nâng cầm la Việt Nam, áo thơ nơ vây đọc mai cơ hòm phải khai lại, cứ ca chú linh biên, nâng ca phát đuôn rung lùm bà bọc kê tài bà nọc. Đồ chân này, ta dương quân chú chúc nửa ít mô lạ thàn nâng ẩm phơ mân xâm hai phòl chàng tiên đi dạng đường mà đấy. Châm lai thật nơi lư ta sẵn nạ sạc cơ, đại trạp hiếp đàm rô bọc mê đọc nòm khám ai cả hồ. Chúc nửa rô bọc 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 nâng phạm buộc, trao chân nàm bí quan phạm bốn rơi chất sạp phạm. Đã chưa tha buộc kê thật nâng nông cổ á xóm, nơi ca liếp rô bạc đòi Việt Nam, cứ chìa ca sẵn mơ sẵn mai mùi, đã đôi khi nê nâng ca chưa tha. របបរបស់គាត់ស្ថិតនៅក្នុងគ្រោះថ្នាក់ដ៏ធំនៃវិធងសេនាផ្ទៃក្នុងយុទ្ធសាស្ត្រជ្រៀតចូលជាយថាហេតុរបស់ហាណូយបានត្រូវប្រឆាំងដោយការបោសសម្អាតផ្ទៃក្នុងរបស់ប៉ុលពតក្នុងឆ្នាំ1975មួយពាន់ក្រាំបុនរយចិតសិបបីមួយពាន់ក្រាំបុនរយចិតសិបប្រាំលើកនេះវិធងសេនាផ្ទៃក្នុងត្រូវបានគេស្មានថាបកកំពុងត្រូវខ្មាំងគ្រប់ស្រទាប់ជ្រៀតចូល ម្យ៉ាងទៀតធម្មជាតិស្រមើស្រមៃនៃការភ័យខ្លាចនេះធ្វើឲ្យគេនឹកឃើញដល់ជនរងគ្រោះដែលត្រូវគេបោសសម្អាតកាលពីឆ្នាំ1975មួយពាន់ប្រាំបួនរយចិតសិបប្រាំបីដោយរួមទាំងអតីតសមមិត្តរបស់ប៉ុលពតផងព្រោះឲ្យគេនឹកឃើញដល់ការគៀបយកចម្លើយសារភាពពីជនរងគ្រោះតាមរយៈការធ្វើទណ្ឌកម្មហើយនឹងធ្វើឲ្យគេនឹកឃើញជាពិសេស ในการจอดประกันพระเดชพระดาถ้าเจียพระเนียเวียดนามพระเนียโซเวียตหรือเซอีอาขนมแบบแผ่นจิกไซรอยเยะฉบับนะถ้าขนมกาสถาปนาโดยพลุนไอในอติฮอในสหกุมจระบกจระบอลมวยขณะดักน้อมขมายกระหอมบานสำได้อัดเคยในวัปปะทอมวยดาจุดจีบจุกจอมแต่ดอยเพียบจระบกจระบอลควอลควาย ស្របគ្នានឹងការកិច្ចស្រមើស្រមៃអំពីវិធងសាសនាផ្ទៃក្នុងនេះយើងក៏បានរកឃើញដែរនៅគំនិតស្រមើស្រមៃអំពីភាពជ្រុលនិយមម៉ៅដែលជាមនោគមវិជ្ជាក្នុងស្រុករបស់មេដឹកនាំកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមបានអួតអាងថាការកសាងសង្គមនិយមរបស់គេបានដើរលឿននិងតែឆ្ងាយជាងប្រទេសសង្គមនិយមឯទៀតដែលនៅក្នុងនោះ មានប្រទេសជាមិត្តផងដែរពួកគេជឿថាសង្គមនិយមនិងសមូហភាពនិយមច្រើននិងមូលធននិយមនិងបុគ្គលនិយមតិចតែពីនេះរួមគ្នាជាមួយនឹងភេរវកម្មប្រឆាំងនឹងខ្មាំងថែមទៀតអាចធ្វើឲ្យប្រជាជនខ្មែររួមគ្នាបានមេខ្មែរក្រហមជឿថា การกลายแปรสังคมนิยมดอชับประหารในรัชนาสัมพันธ์สังคมนิยมนั่งเศรษฐกิจระบบการปุจีอาจเพื่อเอาการปุจีรังมอมนั่งการประยุทธ์ตัวนั่งการกลุ่มเรียมกลมหายระบบเวียดนามตามการปิดและเบื่อในการกลายแปรสังคมนิยมบานเพื่อเอาประจีเรียกมาเฮลฮอตซักชอลซอลแต่สบายนั่งดอบช่ำแต่งอารมณ์ซ้อมคณีจีมวยนั่งเพรียเวกัม บานเถื่อเอ๋ยประชาชนเพียรดาลประชังนั่งยวนเจียประเพณีได้นุกคงตึกจัดชกกอมตรอรัฐาปิบาลคลูนโดยฉะนั้นกุมนัดสมาสมัยระบอบปฏิวัติกัมพูชีได้เจริญกุลระบอบมนุกรมปีกมายกระหอมเจียปัจจัยในมหันตรายดอกกัมพูชีประเจตปไตยระบอบขมายกระหอมตีบังพอด ដោយបានពិចារណាទៅលើមូលហេតុមិនសមស្របនៃសកម្មភាពយោធារបស់ខ្មែរក្រហមប្រឆាំងនឹងវៀតណាមនិងជំនឿខ្មែរក្រហមទៅលើដល់មកភាពនៃភាពទន់ខ្សោយរបស់ខ្លួនយើងក៏បានរកឃើញឡើងវិញនៅជំនឿអរូបិយជាទូទៅ
ដែលធ្លាប់មានរាប់ពាន់ឆ្នាំមកហើយនៅក្នុងចលនាតស៊ូខ្មែរដូចយើងបានឃើញស្រាប់ភាពច្របូកច្របល់ក្រពុលមុខនិងនិន្នាការមនោគមវិជ្ជាអរូបីរបស់ខ្មែរក្រហមទៅលើវៀតណាមបានត្រូវគេមើលឃើញទាំងស្រុងនៅក្នុងនយោបាយការបរទេសរបស់ពួកគេគឺកត្តាទាំងនេះហើយដែលពន្យល់អំពីអកប្បកិរិយារបស់ខ្មែរក្រហមមិនមែនការបង្ខិតបង្ខំពីចៅហ្វាយចិនទេតើពីដើរទៅសមរភូមិតើពីដើរត្រូវឈានយកទូទីយកឈាបដើរផែនដីរៀងបុរីរបស់ខ្មែរតើពីដើរទៅសមរភូមិសេនាសេនីគ្មានភ័យគ្មានរាលោហិតបូជាមិនជប់មិនថយកាពីមិនអោយបែកចវិនងាជំពូក5ភាគ1យុទ្ធសាស្ត្របែកផ្លូវគ្នារបស់សូវៀតនិងវៀតណាមចំពោះកម្ពុជាពីឆ្នាំ1970ដល់ឆ្នាំ1975ហេតុការណ៍ដ៏ចម្លែកអស្ចារ្យមួយនៃវិវាទនៅឥណ្ឌូចិនមុនឆ្នាំ1975គឺថានៅពេលដែលយួនកុម្មុយនីសកំពុងតែល្អោកល្អឿនជាមួយសហភាពសូវៀតប្រទេសទាំងពីរនេះបែរជាអនុវត្តនយោបាយផ្សេងគ្នាទៅវិញចំពោះកម្ពុជាក្រោយពីកម្ពុជាធ្វើរដ្ឋប្រហារប្រឆាំងនឹងវត្តមានយួនវៀតកុងនៅលើទឹកដីខ្មែរនៅខែមីនា1970ភ្លាមតបយួនកុម្មុយនីសវាយប្រើមកលើកងទ័ពសាធារណរដ្ឋថ្មីហើយក៏បានជួយចុងផ្ដើមបង្កើតទ័ពប្រៃកុម្មុយនីសខ្មែរដែលដឹកនាំដោយសម្ដេចសីហនុប៉ុន្តែសម្ព័ន្ធមិត្តរបស់ហាណូយគឺសាធារណរដ្ឋសង្គមនិយមសហភាពសូវៀតឈរនៅឆ្ងាយឥតមានធ្វើអត្ថាធិប្បាយអ្វីទេពីរឿងទ័ពប្រៃខ្មែរហើយនៅតែរក្សាចំណងផ្លូវទូតដដែលជាមួយរដ្ឋាភិបាលប្រឆាំងកុម្មុយនីសនៅភ្នំពេញរហូតដល់ពេលចិត្តចប់សង្គ្រាមបើទោះជាមានការអះអាងថាគ្រប់គ្រងក៏ដោយក៏សូវៀតមិនដែលទទួលស្គាល់ជាផ្លូវការនៅរដ្ឋាភិបាលក្រុងគឺរដ្ឋាភិបាលរួបរួមជាតិកម្ពុជាដែលជារដ្ឋាភិបាលនិរទេសរបស់សម្ដេចសីហនុឡើយសហភាពសូវៀតនៅតែបន្តទទួលស្គាល់រដ្ឋាភិបាលលន់នល់តទៅទៀតហើយអ្វីបានជាសហភាពសូវៀតទទួលស្គាល់ហ្វុងគឺរណសេរ៍រួមជាតិកម្ពុជាហើយបែរជាមិនទទួលស្គាល់ក្រុងទៅវិញចម្លើយគឺច្បាស់ជាប្រហែលថានៅលើភាពស្មុគស្មាញនយោបាយរបស់ក្រមខ្មែរបះបោនាសម័យនោះដោយហេតុថាក្នុងរយៈពេល2ឆ្នាំដំបូងនៃសង្គ្រាមហ្វុងទំនងហាក់ដូចជាស្ថិតនៅក្រោមបញ្ជាផ្ទាល់របស់យួនកុម្មុយនីសនៅពេលដែលក្រុងស្ថិតនៅក្នុងអង្គភាពទូតរបស់សម្ដេចសីហនុនៅទីក្រុងប៉េកាំងក្រោមឥទ្ធិពលប្រទេសចិនការបកស្រាយរបស់សហភាពសូវៀតនេះស៊ីគ្នានឹងការបញ្ជាក់បន្ថែមរបស់សម្ដេចសីហនុនៅក្នុងការរំលឹកជាហោហែរបស់ទ្រង់ចាប់ពីខែមីនា1970រហូតដល់ខែកុម្ភៈ1973កាលនោះខ្ញុំតែងតែទៅហាណូយជារឿយៗហើយទូតសូវៀតក៏បានសុំជួបខ្ញុំដោយឥតលាក់លៀមអ្នកការទូតនោះបានប្រាប់ខ្ញុំថារដ្ឋាភិបាលរបស់គាត់ទទូចសុំឲ្យខ្ញុំចេញពីប៉េកាំងហើយវិលទៅកម្ពុជាវិញដើម្បីដឹកនាំការតស៊ូរំដោះជាតិស្ទើរតែពេញមួយរយៈពេលនៃសង្គ្រាមសហភាពសូវៀតនិងសម្ព័ន្ធមិត្តនៃកតិកាសញ្ញាវ៉ាក់សូវីរបស់គេបន្តទទួលស្គាល់រដ្ឋាភិបាលលន់នល់ទទួលអ្នកការទូតរបស់សាធារណរដ្ឋខ្មែរនៅអឺរ៉ុបខាងកើតហើយរក្សាទុកស្ថានទូតសូវៀតនៅភ្នំពេញហេតុការណ៍ទាំងនេះបណ្ដាលឲ្យមានឧបតហេតុដ៏អាម៉ាស់មួយគឺនៅទីក្រុងប្រាកក្នុងខែសីហា1970មន្ត្រីការទូតនិងនិស្សិតខ្មែរជាច្រើនអ្នកដំណាងក្រុងបានដណ្ដើមយកស្ថានទូតខ្មែរពីពួកសាធារណរដ្ឋអាញាធរជេកូស្លូវ៉ាគីបានហ៊ុមព័ទ្ធស្ថានទូត
ហើយបានបង្ខំអ្នកដណ្ដើមឲ្យដើរចេញយោងតាមអ្នកធ្វើវិភាគនយោបាយសូវៀតជើងចាស់ម្នាក់អំពីបញ្ហាខ្មែរបានឲ្យដឹងថាមានការមិនចុះសម្រុងគ្នានៅក្នុងសេចក្តីសម្រេចចិត្តនៃបញ្ញវន្តសូវៀតអំពីនយោបាយកម្ពុជាចំណុចសំខាន់នៃការមិនចុះសម្រុងគ្នាគឺស្ថិតនៅត្រង់ថាតើក្រុមខ្មែរបះបោឈ្នះឬមិនឈ្នះក្រុមអ្នកសំអាងឬហេតុការជឿថាពួកខ្មែរកុម្មុយនីសនិងសម្ដេចសីហនុមិនអាចឈ្នះឡើយក្រុមអ្នកជ្រុលនិយមជឿថាក្រុមខ្មែរបះបោនឹងឈ្នះដោយវៀតណាមនិងលាវកុម្មុយនីសដែរតាមរយៈសង្គ្រាមបកាជាចំហជាមួយសម្ដេចសីហនុនៅដើមឆ្នាំ1972សូវៀតយល់ឃើញថាគេគួរតែរិះរកដំណោះស្រាយនយោបាយផ្សេងទៀតនៅដើមឆ្នាំ1972សូវៀតចាប់ផ្ដើមតាក់ទងជាមួយរដ្ឋាភិបាលលន់នល់ក្នុងបំណងបង្កើតកម្លាំងទី31ដែលអនុញ្ញាតឲ្យបកកុម្មុយនីសមានសិទ្ធិអាចចូលរួមបោះឆ្នោតបានសូវៀតចង់ឲ្យហងទុនហៈដែលជាសកលវិទ្យាធិការនៃមហាវិទ្យាល័យវិចិត្រសិល្បៈជាអ្នកដឹកនាំបកគេបានរាយការណ៍មកថាកម្មាភិបាលបកនឹងត្រូវជ្រើសរើសចេញពីមហាវិទ្យាល័យនេះខ្លះពីវិទ្យាឋានបច្ចេកទេសសូវៀតនៅភ្នំពេញខ្លះនិងទីក្នុងចំណោមខ្មែរដែលបានទៅវឹកវើនៅសកលវិទ្យាល័យប៉ាត្រីស៊ីលុនមុំបានៅទីក្រុងមូស្គូខ្លះសូវៀតក៏បានស្នើសុំផងដែរឲ្យកម្ពុជាអនុញ្ញាតឲ្យយួនហាណូយដែលកំពុងនៅលើទឹកដីខ្មែរប្រើទឹកដីទាំងឡាយដែលនៅខាងកើតទន្លេមេគង្គជាទីជំរកផងប៉ុន្តែសេចក្តីស្នើបានត្រូវទាត់ចោលដោយរដ្ឋាភិបាលលន់នល់ដោយហេតុថាគេមិនអាចអនុញ្ញាតឲ្យតបយួនហាណូយរស់នៅលើទឹកដីខ្មែរឡើយហើយផែនការនេះក៏ត្រូវបានជំទាស់ទាំងស្រុងពីសម្ដេចសីហនុនិងចិនដោយគេយល់ថានេះជាមូលហេតុដ៏ច្បាស់ក្រឡែតមួយក្នុងការទប់ស្កាត់ឥទ្ធិពលរបស់ចិនទោះយ៉ាងណាសេចក្តីស្នើនោះមិនអាចចេញរួចឡើយពីព្រោះខ្មែរក្រហមនិន្នាការចិនដែលកំពុងត្រួតត្រាក្រុមខ្មែរបះបោក៏ប្រឆាំងដាច់ខាតនឹងសំណើនោះដែរទិដ្ឋភាពនៃនយោបាយសូវៀតមួយទៀតដែលគួរឲ្យកត់សម្គាល់គឺមូលហេតុដែលគេបន្តមិនទទួលស្គាល់រដ្ឋាភិបាលក្រុងដែលគ្រាន់តែជាវាំងនននយោបាយផ្ដល់ការគ្រប់គ្រងមិនពេញលេញដល់រណសិរ្សហ្វុងដែលគ្រប់គ្រងដោយពួកជ្រុលនិយមម៉ៅគឺពួកប្រឆាំងសូវៀតតាំងពីឆ្នាំ1972មកហើយដើម្បីបានជាពួកសូវៀតវិនិច្ឆ័យស្ថានភាពខុសសូវៀតដែលមានចារបរោះនៅក្នុងក្រុមខ្មែរបះបោតែជាងយួនហាណូយនោះมันបានចាប់អារម្មណ៍ចំពោះអកប្បកិរិយារបស់ខ្មែរក្រហមនិយមម៉ៅនិងប៉ាន់សមានខុសពីកម្លាំងពួកនិយមសូវៀតនិងនិយមហាណូយនៅក្នុងក្រុមបះបោខ្មែរប៉ុន្តែនយោបាយសូវៀតបានត្រូវបដូរទិសនៅពេលដែលសហរដ្ឋអាមេរិកឈប់ទម្លាក់គ្រាប់បែកនៅខែសីហា1973សារព័ត៌មានសូវៀតបានខំប្រឹងយកចិត្តទុកដាក់ទៅលើឥទ្ធិពលនៃការទម្លាក់គ្រាប់បែកអាមេរិកក្នុងរដូវផ្ការីកនិងរដូវប្រាំងនាឆ្នាំ1973រួមជាមួយនឹងការប៉ុនប៉ងរបស់សភាអាមេរិកដើម្បីឲ្យមានការបញ្ឈប់ការទម្លាក់គ្រាប់បែកនៅពេលដឹងច្បាស់ថាការទម្លាក់គ្រាប់បែកត្រូវបានបញ្ចប់ហើយសហភាពសូវៀតបានរៀបចំចាត់វិធានការបន្ថែមខ្លះដើម្បីរកភាពស្របច្បាប់ដល់សម្ដេចសីហនុនិងរដ្ឋាភិបាលរបស់ទ្រង់ចុងខែកក្កដាកាសែតក្រៅដាបានផ្សាយអំពីទស្សនកិច្ចរបស់សម្ដេចសីហនុនៅកូរ៉េខាងជើងក្នុងឋានៈជាប្រធានហ្វុងខែសីហាបន្ទាប់ពីថ្ងៃអាមេរិកាំងជប់ទម្លាក់ក្របបែកក្រៅដាបានរាយការណ៍អំពីសេចក្តីថ្លែងការណ៍របស់សម្ដេចសីហនុអានដោយប៉ែននុតដោយបានបញ្ជាក់ថារូបលោកទាំងពីរជាអ្នកដឹកនាំរដ្ឋាភិបាលនិរទេស3ថ្ងៃបន្ទាប់មកក្រៅដាបានរាយការណ៍អំពីសេចក្តីថ្លែងការណ៍របស់រាជរដ្ឋាភិបាលខែតុលា
ទូតសូវៀតបានជួបសម្ដេចសីហនុនៅប៉េកាំងក្នុងសម័យប្រជុំជជែកដេញដោលគ្នាពីបញ្ហាអសនៈខ្មែរនៅអង្គការសហប្រជាជាតិនាឆ្នាំ1973សហភាពសូវៀតបានឲ្យកៅអីទៅរដ្ឋាភិបាលក្រុងកាលពីមួយខែមុនសូវៀតបានបញ្ជាឲ្យភារធារីនិងអ្នកការទូតភាគច្រើនដកចេញពីភ្នំពេញដោយទុកតែបុគ្គលិកមួយចំនួនតូចសម្រាប់យាមស្ថានទូតដែលសភាពការនេះមើលទៅទំនងដូចជាចង់ទទួលស្គាល់ទាំងសងខាងការបញ្ឈប់ទម្លាក់គ្រាប់បែករបស់អាមេរិកហាក់ដូចជាបានធ្វើឲ្យសហភាពសូវៀតសម្លឹងងាកមកមើលស្ថានភាពក្រុមខ្មែរបះបោឡើងវិញប៉ុន្តែក្នុងលក្ខណៈប្រងជើងការសហភាពសូវៀតមិនទាន់កាត់ផ្តាច់ចំណងទូតទាំងស្រុងពីភ្នំពេញនៅឡើយទេគេរងចាំរហូតដល់ថ្ងៃ28មីនា1975ទើបសហភាពសូវៀតសម្រេចឲ្យដកអ្នកការទូតទាំងអស់និងមន្ត្រីផ្សេងទៀតដែលតំណាងរដ្ឋាភិបាលលន់នល់ចេញពីទីក្រុងមូស្គូហើយប្រកាសទទួលស្គាល់រដ្ឋាភិបាលក្រុងថាជារដ្ឋាភិបាលស្របច្បាប់របស់កម្ពុជាតែទោះជាយ៉ាងណាក៏ស្ថានទូតសូវៀតនៅភ្នំពេញមិនដែលបាត់ឡើយជាប្រាផែនដីរៀងបុរីរបស់ខ្មែរតើនំជាដើមទៅសមរភូមិសេនាសេនាយគ្មានភ័យគ្មានរាលោហិតលោជាជួនជាតិសុໃសមិនជប់មិនថយកាពីមិនឲ្យបែកចាប់មិនងាយអស់លោកអ្នកស្ដាប់ជាទីមេត្រីថ្ងៃនេះលោក Steven Morris នឹងជម្រាបអស់លោកអ្នកអំពីការផ្ចង់ផ្ដើមរបស់សូវៀតដើម្បីរៀបចំការចូលវាយលុករបស់យួនដោយគេមើលឃើញថាបើយួនឈ្នះយួនបានចំណេញតែបើយួនចាញ់យួនក៏មិនខាតតើពីដើមការផ្លាស់ប្តូរនយោបាយរបស់រដ្ឋាភិបាលលន់នល់ក្នុងអាទិត្យចុងក្រោយបងអស់នេះមិនបានធ្វើឲ្យមេដឹកនាំក្រុមបះបោរីករាយឡើយពេលខ្មែរក្រហមយកភ្នំពេញបាននៅខែមេសា1975គេបានចាប់ចងបុគ្គលិកទូតសូវៀតដែលនៅសេសសល់បញ្ជូនទៅស្ថានទូតបារាំងរងចាំការនិរទេសខ្លួនចេញពីកម្ពុជាប្រជាធិបតេយ្យសម្តេចសីហនុបានឲ្យដឹងថានៅពេលខ្មែរក្រហមបានចូលដល់ទីក្រុងភ្នំពេញក្រុមខ្មែរក្រហមមួយកងឯកភាពបាននាំគ្នាដើរសម្ដៅទៅស្ថានទូតសូវៀតទម្លាក់ទង់ជាតិសូវៀតចុះហើយដុតចោលដើម្បីសងសឹកពួកគេបានប្រាប់ពួករុស្ស៊ីថាពួកអ្នកឯងចូលជាមួយបនលន់នល់ចូលជាមួយចក្រពត្តិអាមេរិកឥឡូវយើងត្រូវដាក់ទោសអ្នកឯងដើម្បីធ្វើឲ្យអ្នកឯងអាម៉ាស់មុខថាហើយពួកគេក៏ចាប់អ្នកការទូតសូវៀតចងដាក់លើឡានជីបហើយបើកសម្ដៅទៅស្ថានទូតបារាំងនេះគឺជាការអាម៉ាស់មុខមួយដ៏សម្បើមរបស់ពួករុស្ស៊ីហេតុអ្វីបានជាសហភាពសូវៀតមិនបានផ្ដល់ការគ្រប់គ្រងផ្លូវទូតឲ្យបានពេញលេញដល់ពួកក្រុមបះបោនៅកម្ពុជាដោយរងចាំរហូតទាល់តែដល់អាទិត្យចុងក្រោយបង្អស់នៃសង្គ្រាមនោះតាមការពិតសូវៀតបានស្គាល់នៅឧត្តមានុភាពគឺអនុភាពដ៏ឧត្តមនៃប្រទេសចិនទាំងទៅលើខ្មែរក្រហមទាំងទៅលើសម្ដេចសីហនុគេទំនងជាមិនចង់ឲ្យខ្លួនគេក្លាយទៅជាអតិថិជនរបស់ចិនឡើយប៉ុន្តែការពន្យល់នេះមិនគួរជាទីពេញចិត្តទេតើហេតុថាសហភាពសូវៀតបានជួយវៀតណាមខាងជើងហើយវៀតណាមខាងជើងបានគ្រប់គ្រងយ៉ាងពេញបន្ទុកផ្នែកការទូតដល់ពួកតបប្រៃខ្មែរហើយថែមទាំងផ្ដល់គ្រឿងអាវុធរបស់ចិនដល់ពួកគេរហូតដល់ឆ្នាំ1975ទៀតផងហើយអ្វីបានជាសហភាពសូវៀតនិយាយមិនស៊ីចង្វាក់គ្នាជាមួយនឹងសម្ព័ន្ធមិត្តរបស់ខ្លួនយោងតាមអតីតមន្ត្រីម្នាក់ដែលធ្លាប់បានចូលរួមក្នុងការពិភាក្សាតទល់បញ្ហានយោបាយរបស់សូវៀតបានឲ្យដឹងថា
មេដឹកនាំវៀតណាមមិនដែលបានបញ្ជាក់ថាសហភាពសូវៀតទទួលស្គាល់រដ្ឋាភិបាលសម្ដេចសីហនុឡើយបើសិនជាគេទទួលស្គាល់មែននោះគេនឹងអនុវត្តតាមមិនខានពួកសូវៀតបានកំពុងលេងល្បែងនយោបាយដោយប្រុងប្រយ័ត្នគេរងចាំមើលតតែស្ថានភាពយោធាបានត្រូវដោះស្រាយរួចច្រាសស្រឡះទើបគេបណ្ដោយឲ្យវៀតណាមធ្វើការសម្រេចចិត្តដោយឥតរារែកចូលកម្ពុជាដោយគេមើលឃើញថាបើយួនឈ្នះយួនបានចំណេញតែបើយួនចាញ់យួនក៏មិនខាតជាការពិតណាស់ហើយថានៅមានមូលហេតុច្រើនទៀតក្នុងបញ្ហាបែកផ្លូវគ្នារបស់ម៉ូស្គូហាណូយស្ដីពីរឿងកម្ពុជាប៉ុន្តែអាកប្បកិរិយាផ្សេងគ្នារបស់សហភាពសូវៀតនិងវៀតណាមខាងជើងចំពោះប្រទេសចិនក៏ជាកត្តាចម្បងមួយដែរដោយយើងបានឃើញក្នុងជំពូកមុនរួចមកហើយថានៅឆ្នាំ1970នយោបាយនិងមនោគមវិជ្ជារបស់យួនកុម្មុយនីសមានភាពខុសគ្នាឆ្ងាយពីចិនគឺជាភាពខុសគ្នាមួយដែលកើតមានឡើងតាំងតែពី10ឆ្នាំមុនម្លេះប៉ុន្តែនៅចុងឆ្នាំ1975បើទោះជាមានភាពតានតឹងរវាងសូវៀតនិងចិនក៏ដោយក៏វៀតណាមនៅតែមិនទាន់អើពើអ្វីដែរហើយម្យ៉ាងទៀតយួនក៏នៅមិនទាន់យកទំនាស់ដែលគេកំពុងមានជាមួយនឹងចិនតែធ្វើជាបញ្ហាសំខាន់នៅក្នុងនយោបាយកម្ពុជារបស់គេឡើយកិច្ចប្រជុំខែមិថុនា1978នៅម៉ូស្គូពិតជាមានតក្កិននឹងរឿងផ្សេងទៀតក្រៅពីរឿងសេដ្ឋកិច្ចរឿងនេះបានត្រូវបញ្ជាក់ឲ្យកាន់តែច្បាស់ថែមទៀតដោយវត្តមានរបស់លេត្រឿងតាន់ដែលជាកណៈប្រតិភូកងទ័ពប្រជាជនវៀតណាមរបស់លេយួនម្យ៉ាងទៀតដូចយើងបាននិយាយរួចមកហើយថាកម្មាភិបាលយួនទាំងឡាយបានត្រូវគេប្រាប់ឲ្យប្រុងប្រៀបរៀបចំខ្លួនចូលឈ្លានពានកម្ពុជានៅខែមិថុនា1978វៀតណាមយល់ឃើញថាជំនួយយោធារបស់សូវៀតអាចចាត់ទុកបានថាជាជំនួយដ៏មានប្រសិទ្ធភាពនៅក្នុងប្រតិបត្តិការបែបនេះការផ្ដល់នៅការគ្រប់គ្រងនេះទំនងជាមានចែងនៅក្នុងរបៀបវិរៈតែបើទោះជាចេតនាទាំងឡាយរបស់វៀតណាមមិនបានបញ្ជាក់ក៏ដោយនៅថ្ងៃ3ខែវិច្ឆិកាសហភាពសូវៀតនិងវៀតណាមបានចុះហត្ថលេខាលើសន្ធិសញ្ញាមិត្តភាពនិងសហប្រតិបត្តិការមួយគន្លឹះសំខាន់នៃសន្ធិសញ្ញានេះបានត្រូវគេរកឃើញនៅក្នុង3មាត្រាគឺមាត្រា2មាត្រា4នឹងមាត្រា6មាត្រា2ភាគីទាំងពីរនឹងបន្តសម្របសម្រួលផែនការសេដ្ឋកិច្ចជាតិរយៈពេលវែងព្រមព្រៀងគ្នាក្នុងរយៈពេលវែងដោយផ្ដោតទៅលើការអភិវឌ្ឍផ្នែកដ៏សំខាន់ជាងគេក្នុងវិស័យសេដ្ឋកិច្ចវិទ្យាសាស្ត្រនិងបច្ចេកទេសនឹងការបដូរចំណេះដឹងនិងការពិសោធន៍ដើម្បីរួមចំណែកក្នុងការកសាងសង្គមនិយមនិងកុម្មុយនីសនិយមមាត្រា4ភាគីទាំងពីរនឹងប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីពង្រឹងប្រព័ន្ធសង្គមនិយមក្នុងពិភពលោកនិងរួមចំណាយក្នុងការអភិវឌ្ឍនិងការការពារផលប្រយោជន៍សង្គមនិយមមាត្រា6ក្នុងករណីដែលភាគីណាមួយត្រូវគេវាយប្រហារឬត្រូវគេគំរាមថានឹងវាយប្រហារភាគីហត្ថលេខីទាំងពីរត្រូវពិភាក្សាគ្នាជាបន្ទាន់តាមបីចាត់វិធានការបង្ក្រាបការគំរាមកំហែងនិងត្រូវចាត់វិធានការឲ្យបានត្រឹមត្រូវនិងមានប្រសិទ្ធភាពដើម្បីរក្សាសន្តិភាពនិងសន្តិសុខនៃប្រទេសទាំងពីរសន្ធិសញ្ញានេះមានតម្លៃដូចគ្នានឹងសេចក្តីថ្លែងការណ៍សម្ព័ន្ធភាពខាងផ្នែកសេដ្ឋកិច្ចនិងនយោបាយហើយដែលស្រដៀងគ្នានឹងសម្ព័ន្ធភាពយោធាដែរនេះគឺជាសម័យកាលមួយដែលស្ថានភាពឡើងដល់កម្រិតខ្ពស់បំផុតចាប់តាំងពីឆ្នាំ1970មកម្យ៉ាងទៀតវៀតណាមបានគូសបញ្ជាក់ថាការចុះហត្ថលេខាលើសន្ធិសញ្ញាបានបើកនូវទំព័រថ្មីមួយក្នុងទំនាក់ទំនងរវាងបកនិងប្រទេសនៃប្រជាជនវៀតណាមនិងប្រជាជនសូវៀតតើអ្វីទៅជាគោលបំណងរបស់សន្ធិសញ្ញាអត្ថបទមួយនៅក្នុងទិនានុប្បវត្តិតាប់ជីកុងសានរបស់បកកុម្មុយនីសវៀតណាមបានរៀបរាប់អំពីការបំផុសគំនិតលើកទឹកចិត្តដ៏មានប្រសិទ្ធភាពរបស់សហភាពសូវៀត
តាំងពីឆ្នាំ1917សេចក្តីក្នុងអត្ថបទមានន័យថាក្នុងពេលបច្ចុប្បន្ននេះមានហេតុការណ៍មួយដែលគ្មានអ្នកណាម្នាក់អាចបដិសេធបាននៅចំពោះមុខកម្លាំងដែលមិនចេះចាញ់នៃសាធារណរដ្ឋសង្គមនិយមសហភាពសូវៀតនិងប្រទេសសង្គមនិយមជាបងប្អូនសូមពួកចក្រពត្តិនិយមនិងពួកប្រតិកិរិយាអន្តរជាតិទាំងឡាយបើទោះជាអ្នកនោះលំអប់សង្គ្រាមតែក្តីច្រើនក្តីគិតឲ្យបានពីរដងមុននឹងបង្កសង្គ្រាមរេរមាយជាមួយនឹងប្រព័ន្ធសង្គមនិយមពិភពលោកគេត្រូវយល់ថាការវាយប្រហារតាមផ្លូវយោធាទៅលើសាធារណរដ្ឋសង្គមនិយមសហភាពសូវៀតនិងប្រទេសសង្គមនិយមជាបងប្អូនដែលមានចំណងយ៉ាងជិតស្និទ្ធជាមួយគ្នាតាមរយៈមិត្តភាពដ៏ស្អិតរមួតនឹងពិតជាត្រូវទទួលការវាយបកតបវិញមិនខានឡើយស្ថានភាពនេះបានបង្កើតនូវភាពអង្អាចក្លាហាននិងទំនុកចិត្តរបស់យុទ្ធមិត្តនៃបដិវត្តនិងសន្តិភាពក្នុងពិភពលោកអត្ថបទនេះចង់បញ្ជាក់ថាយួនកុម្មុយនីសគិតថាបើគេចូលរួមដោយស្របច្បាប់ជាមួយប្រព័ន្ធសង្គមនិយមពិភពលោកដែលដឹកនាំដោយសហភាពសូវៀតគេអាចនឹងបង្ខំសហភាពសូវៀតឲ្យធ្វើជាខែលការពាររបស់វៀតណាមទល់នឹងការវាយប្រហារជាយថាហេតុពីពួកចក្រពត្តិនិយមនិងពួកប្រតិកិរិយាអន្តរជាតិសេចក្តីត្រូវការនៅរបាំងខែលបែបនេះបានបង្ហាញឲ្យកាន់តែឃើញច្បាស់ទៅទៀតនៅពេលដែលការតានតឹងជាមួយចិនមានភាពកាន់តែធ្ងន់ឡើងតាក់ទងនឹងបញ្ហាជនជាតិហ្វានិងឯករាជ្យភាពរបស់កម្ពុជាហេតុនេះសន្ធិសញ្ញាបានត្រូវយួនកុម្មុយនីសគិតថាជាលក្ខន្តិកៈនៃការធានារ៉ាប់រងដ៏តូចដូចស្ដើងមួយដែលគេបានសម្រេចចិត្តរួចទៅហើយក្នុងការវាយលុកទ្រង់ទ្រាយធំចូលឈ្លានពានកម្ពុជានៅដើមរដូវប្រាំងខាងមុខនេះគឺថានៅតែ2ឬ3អាទិត្យទៀតតែប៉ុណ្ណោះ